សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះឆៃចន្ទរាបជាប្រធាននាយកដ្ឋានអន្តរពាណិជ្ជកម្មខ្នាតធំនៃធនាគារ Canadia បច្ចុប្បន្នខ្ញុំបានចូលបម្រើការនៅធនាគារ Canadia អស់រយៈពេល15ឆ្នាំជាងមកហើយខ្ញុំសូមបង្ហាញអំពីទំនួលខុសត្រូវនៃការងាររបស់ខ្ញុំទី1គឺការគ្រប់គ្រងផ្នែកផ្ដល់កម្ចីឥណទានពាណិជ្ជកម្មចំណុចទី2គឺការគ្រប់គ្រងលើអាជីវកម្មហិរញ្ញប្បទានពាណិជ្ជកម្មចំណុចទី3គឺការគ្រប់គ្រងលើផលប័ត្រប្រាក់បញ្ញើគណនីក្រុមហ៊ុនដែលគេហៅថា corporate account ចំណែកឯកិច្ចការងារប្រចាំថ្ងៃដែលខ្ញុំធ្វើទី1គឺពិនិត្យលើផែនការអាជីវកម្មដាក់គោលដៅអនុវត្តនិងគាំទ្រផ្នែកដែលពាក់ព័ន្ធដើម្បីជំរុញឲ្យលទ្ធផលការងារសម្រេចទៅតាមផែនការចំណុចទី2គឺការប្រជុំដឹកនាំក្រុមការងារដើម្បីពិភាក្សារាល់បញ្ហាប្រឈមនិងជំរុញឲ្យការអនុវត្តការងារបានល្អប្រសើរនិយាយពីប្រវត្តិការងារនៅជាមួយធនាគារ Canadia ខ្ញុំបានចូលបម្រើការងារដំបូងជាមួយធនាគារ Canadia ជាមន្ត្រីឥណទានហើយក៏បានផ្លាស់ប្ដូរតួនាទីជាបន្តបន្ទាប់ជាច្រើនដោយបានដូរតួនាទីទៅជាប្រធានមន្ត្រីឥណទានប្រធានទំនាក់ទំនងឥណទានពាណិជ្ជកម្មខ្នាតធំជានាយករងឥណទានពាណិជ្ជកម្មខ្នាតធំហើយចុងក្រោយនេះខ្ញុំជានាយកឥណទានពាណិជ្ជកម្មខ្នាតធំកត្តាដែលនាំឲ្យខ្ញុំមានឱកាសក្នុងការផ្លាស់ប្ដូរការងារជាបន្តបន្ទាប់នេះគឺទី1ដោយសារតែខ្ញុំខិតខំប្រឹងប្រែងអនុវត្តការងារដោយយកចិត្តទុកដាក់និងទទួលបានលទ្ធផលការងារល្អទី2ខ្ញុំតែងតែខិតខំអភិវឌ្ឍខ្លួនតាមរយៈការសិក្សារៀនសូត្របន្ថែមទាំងនៅកន្លែងការងារនិងនៅខាងក្រៅផងដែរទី3គឺថ្នាក់ដឹកនាំនៃធនាគារ Canadia គាត់តែងតែលើកទឹកចិត្តនិងផ្ដល់ឱកាសទៅដល់បុគ្គលិកដែលមានស្នាដៃនៅក្នុងការអនុវត្តការងារបានល្អការរំពឹងទុកពីការងាររបស់ខ្ញុំគឺធ្វើឲ្យសម្រេចបាននៅផែនការអាជីវកម្មដែលបានកំណត់ទុកតាមរយៈការដឹកនាំនិងជំរុញក្រុមការងារឲ្យអនុវត្តការងារប្រកបដោយប្រសិទ្ធភាពខ្ពស់អ្វីដែលធ្វើឲ្យខ្ញុំពេញចិត្តនៅក្នុងការបម្រើការងារនៅធនាគារ Canadia ទី1គឺធនាគារ Canadia ជាធនាគារឈានមុខគេនៅក្នុងប្រជាជាតិកម្ពុជាទី2ធនាគារ Canadia តែងតែផ្ដល់នូវឱកាសក្នុងការអភិវឌ្ឍខ្លួនតាមរយៈការផ្ដល់នូវការគាំទ្រក្នុងការសិក្សាអប់រំនិងបណ្ដុះបណ្ដាលទៅដល់បុគ្គលិកទី3បរិយាកាសការងារល្អបុគ្គលិកមានភាពរួសរាយរាក់ទាក់និងចេះសហការងារគ្នាបានល្អសម្រាប់បងប្អូនដែលមានបទពិសោធន៍ខាងផ្នែកហិរញ្ញប្បទានពាណិជ្ជកម្មហើយចង់បម្រើការងារនៅធនាគារ Canadia អាចដាក់ពាក្យស្នើសុំបម្រើការងារជាប្រធានផ្នែកហិរញ្ញប្បទានពាណិជ្ជកម្មនៅធនាគារ Canadia ដើម្បីអភិវឌ្ឍនៅជំនាញនិងបទពិសោធន៍របស់អ្នកដោយរួមដំណើរជាមួយនឹងធនាគារ Canadia របស់យើងខ្ញុំ